ដាំវាកំព្រាមាំងអាយនៅដាច់សង្វាយកណ្ដោយកណ្ដែតាមដងព្រឹងសាក្បែរស្ទឹងទឹងហូកណ្ដុំសេឡាហាងចេញវាចាអង្វរខ្ញុំថាកំដាច់ហើយរសៀលទន្ទាខ្យល់បងពីភ្នំសំលេងរីយំនាំឲ្យចិនខ្ញុំរន្ធត់ពេលក្រៃមកសៃបាក់សាប្រគំដំត្រីមកពេលមុំស្រីកណ្ដាលទ្រូងព្រៃសូរិយាជ្រៀងជ្រែស្រណងជើងភ្នំទូចុំឆ្លងឆ្លើយអោគុំខ្ញុំអើយនឹងមិនភ្លេចទេមកអបក៏ព្រៃត្រីគ្មានទំនីក៏លាន់មកពេលអនុសាវរីយ៍អោព្រៃសំណាងជួបតែកុសលវាសនាបានផ្ដល់សុខសាន្ត